វីដេអូនៅវីដេអូខ្ញុំថតវីដេអូឃើញមុខតាខ្ញុំនោះក្នុងនេះអត់ឃើញគាត់ដងអត់ដៅបាត់អូអាប៉តាយេមើលកុំអាប៉តាយេទុកអាប់ឡូតចូល YouTube ហ្នឹង